ខ្ញុំបាទសូមធ្វើការអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងទស្សនិកជនជាទីគោរពថ្ងៃនេះជួបជាមួយនឹងខ្ញុំបាទMC Play ខ្ញុំបាទសូមលើកយកនេះជោគជាតារាសីប្រចាំថ្ងៃអង្គារថាតើនៅក្នុងថ្ងៃនេះដួងរាសីរបស់ពុកម៉ែបងប្អូនប្រែប្រួលផ្លាស់ប្ដូរទៅជាយ៉ាងដូចម្ដេចនោះដើម្បីកុំឲ្យខាតពេលវេលាយូរនោះសូមអញ្ជើញរីករាយសន្តានជាមួយនឹងខ្ញុំបាទដោយតទៅ សម្រាប់អរឡុងអ្នកដែលកើតឆ្នាំជូតកណ្ដុលអូប្រាចិញ្ចឹមនាំលាបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភមកនាំលាបសំណាងគឺមកបុណ្យព្រឹកដល់ម៉ោង8យប់ពណ៌នាំលាបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលាបសំណាងគឺលេខ43និងលេខ60សូមខមមិនលេខ506 សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមិនកប់បីប៉ះពាល់គ្រឿងស្រវឹងឡើយព្រោះពុំសូវមានសុវត្ថិភាពឡើយជាពិសេសអ្នកបើកបរតែម្ដងរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពលូតលាស់ទៅមុខនិងកំពុងមានភាពផ្អែមល្ហែមចំពោះគ្នាប្របីណាស់ សម្រាប់អរឡុងអ្នកដែលកើតឆ្នាំឆ្លូវកូននាំលាបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនាំលាបសំណាងគឺមកប្រាំដល់មកប្រមួយល្ងាចពួរនាំលាបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនាំលាបសំណាងគឺលេខ11និងលេខ60សូមខមមិនលេខ222យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនេរទីឆុតបំផុតនិង មានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលាបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំឆ្លូវនៅថ្ងៃនេះការប្រកបការងារមានភាពរលូនល្អនិងធ្វើអ្វីក៏តែងតែជឿនលឿនទៅមុខគូសមក្រៅពីនេះការទំនាក់ទំនងការងារឬចរចាអ្វីមួយក៏តែងតែសម្រេចជោគជ័យផងដែរសម្រាប់ការរៀបចំកិច្ចការងារឬចាត់ចែងបញ្ហាប្រាក់កាសតែងតែមានភាពរលូនល្អ ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរពេលនេះប្រៀបបានដូចជាភ្លៀងធ្លាក់មួយមេមេស្រឡះព្រោះអាចកំចាត់រាល់ឧបទ្រពចង្រៃទាំងពួងឲ្យវិនាសជាអហោសកម្មអស់ហើយលោកអ្នកអាចប្រកបមុខរបរដោយពេញដៃពេញជើងហើយអាចរកផលកម្រៃក្រាន់កាក់កបផងដែររីឯមនោសញ្ចេតនាប្រុសស្រីមានការជឿនលឿនទៅមុខនិងកំពុងមានភាពស្រស់ស្រាយចំពោះគ្នាប្របី សម្រាប់អរឡុងអ្នកដែលកើតឆ្នាំខាលខ្លាមន្ត្រីចិញ្ចឹមមានប្រាជ្ញាឆ្លាតវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លះជាអ្នកមានអំណាចនិងទ្រព្យស្ដុកស្ដម្ភមកនាំលាបសំណាងគឺមកប្រាំព្រឹកដល់ម៉ោង7យប់ពណ៌នាំលាបសំណាងគឺពណ៌សនិងពណ៌ផ្កាឈូកលេខនាំលាបសំណាងគឺលេខ26និងលេខ80សូមខមមិនលេខ706កើ94យកលាបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្
ពីព្រោះថាផលល្អនោះតែងតែហោចឲ្យវិញជានិច្ចទាំងស្ត្រីនិងបុរសនៅពេលនេះបើលោកអ្នកចង់ខ្ចីអ្វីមួយពីអ្នកដទៃតែងតែគេជួយជ្រោមជ្រែងនិងអាណិតស្រឡាញ់ផងដែរចំពោះអ្នកប្រកបមុខរបររកស៊ីជួយដូរប្រកាសដែលធ្លាប់តែបើហួសឬក៏ហោះរំលងពេលនេះអាចចាប់បានខ្លះខ្លះវិញហើយរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តីបើលោកអ្នកចង់ផ្សំផ្គុំគ្រួសារឬរៀបអាពាហ៍ពិពាហ៍ជាឱកាសល្អប្រពៃបំផ
មានអំណាចមានមនុស្សជាច្រើនជ្រុំជ្រែងការងារតូចធំដើម្បីឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង9យប់ពណ៌នំលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌ផ្កាឈូក
លេខនំលៀបសំណាងគឺលេខ76និងលេខ86យកលៀបសម្បត្តិមហាសទ្ធិមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆោតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំថោះ នៅថ្ងៃនេះបើទោះបីធ្វើអ្វីមួយក៏ដោយលោកអ្នកត្រូវតែមានការសម្រេចចិត្តឲ្យបានល្អអន់ហើយត្រូវតែចងចាំថាបានសម្រេចចិត្តត្រូវនឹងទទួលបានផលល្អរីឯការសម្រេចចិត្តខុសវិញគឺមិនត្រឹមតែខកបំណងទេគឺថែមទាំងត្រូវខ្លោចផ្សាចិត្តផងដែរសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលក់ចេញទិញចូលក្រាន់បើរីឯផលកម្រៃទៀតសោតអាចប្រមូលចូលផ្ទះវិញយ៉ាងត្រជាក់ចិត្ត សម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិដំទាំងពេលទៅនឹងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាប្រសិទ្ធមានការប្រែប្រួលផ្លាស់ប្តូរព្រោះជួនល្អជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ សម្រាប់អលោកអ្នកដែលកើតឆ្នាំរងអ្នករាជមន្ត្រីចិញ្ចឹមធ្វើកិច្ចការងារអ្វីអ្នកតែងតែមានគំនិតជ្រះថ្លាប្រាថ្នាអ្វីបានសម្រេចហើយការងារតូចធំតែងតែមានអ្នកជួយទំនុកបម្រុងសពគ្រប់បែបយ៉ាងម៉ោងនំលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង9យប់ ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ78និងលេខ99សូមខមមិនលេខ786យកលៀបសម្បត្តិអង្គញាមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំរង នៅថ្ងៃនេះដំណើរជីវិតមិនល្អប្រសើរទេហេតុនេះលោកអ្នកតែងតែប្រកបការងារណាដែលមិនសំខាន់ឬធំដុំពេកទៅប្រសើរក្រៅពីនេះធ្វើអ្វីត្រូវតែចិត្តត្រជាក់ទៅមិនមានបញ្ហាមិនល្អណាមួយចូលយាយីកើតសម្រាប់ការរស់នៅងាយនឹងមានចំនួនវិវាទជាមួយអ្នកដទៃណាក៏បីមានការប្រុងប្រយ័ត្នប្រយែងអ្នកប្រកបមុខរបររកស៊ីជួញដូរចូលប្រយ័ត្នប្រយែងក្រុមមនុស្សអាចអាលអ្វីមួយនាំឲ្យកើតការ ក្តៅក្រហាយបង្កជាជំនួសវិវាទជាមួយអ្នកដទីកើតឡើងរីឯមនោសញ្ចេតនាស្នេហាប្រសិទ្ធីកំចង់ទុំមុនស្រគាលប្រយ័ត្នជួបរឿងទុកសោករឿងតូចខ្លាយជារឿងធំគ្មានអ្នកណាជួយស្រ័យស្រង់ទៅរួច សម្រាប់អរលោកអ្នកដែលកើតឆ្នាំម្សាញ់ពស់ទេវតាចិញ្ចឹមមានលាភមានជ័យមានមនុស្សជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនំលាភសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7យប់ពណ៌នំលាភសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលាភសំណាងគឺលេខ69និងលេខ90សូមខមមិនលេខ8៨៨យកលាភសម្បត្តិអភិជនលុយរយលានមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេ ឆាត់បំផុតនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀសម្រាប់ឆ្នាំម្សាញ់នៅថ្ងៃនេះបើលោកអ្នកចង់ណាត់ជួបនរណាម្នាក់ឬក៏ចង់ចរចាអ្វីមួយតែងតែផ្ដល់ផលល្អជាពិសេសអាចឆាប់ចុះសម្រងគ្នាថែមទៀតផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរចូលមានការប្រុងប្រយ័ត្នប្រយែងមនុស្សសម្ដីផ្អែមព្រោះងាយធ្លាក់ក្នុងអបាយកលរបស់គេណាស់ក៏បីចេះពិនិត្យឲ្យបាន គ្រប់ជ្រុងជ្រោយទៅប្រសើររីឯមនោសញ្ចេតនាប្រសិទ្ធថ្ងៃនេះមិនល្អទេចូលប្រយ័ត្នប្រយែងអ្នកទី3ចូលមកអកឡុកនាំឲ្យកើតបញ្ហាណាមួយឈានដល់ជីវិត សម្រាប់អរលោកអ្នកដែលកើតឆ្នាំមមីសេះមេតបចិញ្ចឹមនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌បៃតងនិងពណ៌ក្រហមលេខនំលៀបសំណាងគឺលេខ69និងលេខ90សូមខមមិនលេខ7869យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទេឆុតបំផុតនិង មានសំណាងល្អនិងប្រទានសម្បត្តិមហាសទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំមមី នៅថ្ងៃនេះដំណើរជីវិតក៏ប្រសើរគួរសមម្ល៉េះហើយលោកអ្នកអាចមានរឿងគួរសប្បាយចិត្តនិងអាចមានដំណឹងល្អអ្វីមួយផ្ដល់ឲ្យមានក្តីសង្ឃឹមផងចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរប្រាក់កាសដែលធ្លាប់តែបាល់ហួសឬក៏ហោះរំលងពេលនេះអាចចង់ចាប់បានខ្លះខ្លះវិញហើយសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយមានភាពសក្តិដំទៀងពេលទៅនឹងពេលត្រឡប់មកវិញរីឯមនោសញ្ចេតនាកំឡោះក្រមុំឬមេម៉ាយពោះម៉ាយក្តី
ឬរៀបអាពាហ៍ពិពាហ៍តែងតែសម្រេចជោគជ័យដោយកបបំណង នៅថ្ងៃនេះមានការផ្លាស់ប្តូរអារម្មណ៍ហើយការប្រកបកិច្ចការងារក៏តែងតែរៀងស្ទះញឹកញាប់ច្រើនផងដែរក្រៅពីនេះការរស់នៅរបស់អស់លោកអ្នកចូលប្រយ័ត្នការមានទំនាស់ពាក្យសម្ដីជាមួយក្រុមមនុស្សក្បែរខ្លួន ជាពិសេសត្រូវគេស្ដីបន្ទោសឬក៏ជាស្ដីក្នុងរឿងអ្វីមួយចំពោះបញ្ហាការងាររកស៊ីនៅថ្ងៃនេះមានភាពប្រទាំងប្រទើសទាំងក្នុងគ្រួសារនិងអ្នកមានមុខរបរដូចគ្នារីឯមនោសញ្ចេតនាប្រសិរីបើចង់យកនរណាម្នាក់ជាគូកបត្រូវតែពិនិត្យសំចៃឲ្យច្បាស់លាស់ទើបប្រសើរ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំវកស្វាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លះជាអ្នកមានទ្រព្យស្ដុកស្ដម្ភមកនាំលៀបសំណាងគឺមកប្រាំព្រឹកដល់មកប្រាំមួយល្ងាចពូនាំលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនាំលៀបសំណាងគឺលេខស្រមួយនិងលេខ63សូមខមមិនលេខ165យកលៀបសម្បត្តិមហាសំពើលួងមានបារមីស័ក្តិសិទ្ធិណាស់ស្ទេចេញភ្លាមៗ ទំនេរទេឆ្លាត់បំផុតនឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំវក នៅថ្ងៃនេះបើទោះបីធ្វើអ្វីតែងតែជួបបញ្ហាលំបាកច្រើនបន្តិចតែយ៉ាងណាលោកអ្នកមានការព្យាយាមអត់ធ្មត់ភាពជោគជ័យតែងតែកើតមាននៅពេលក្រោយវិញផងដែរក្នុងពេលនេះដោយសារលោកអ្នកជួបបញ្ហាចំណូលតិចរីឯការចំណាយច្រើនសពគ្រប់សារពើដូចនេះត្រូវមានការប្រយ័ត្នប្រយែងក្រែងជួបវិបត្តិថវិកាក្នុងគ្រួសារ សម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរក្នុងពេលនេះគឺមិនសូវក៏ប្រសើរឡើយរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការប្រឆាំងគ្នានិងមិនចោះសម្រងគ្នានោះឡើយ សម្រាប់អស់លោកអ្នកដែលកើតឆ្នាំរកាមនមាសប្រាក់នំលៀបនំសំណាងអបរាជិញ្ចឹមមានសំណាងល្អឈ្នះអមាសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាសិទ្ធិគេហបតីឬក៏អ្នកមានជន់ខ្ពស់មកនំលៀបសំណាងគឺមកប្រាំបីព្រឹកដល់មកប្រាំពីយប់ ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ផ្កាឈូកលេខនំលៀបសំណាងគឺលេខស្រមួយនិងលេខ69សូមខមមិនលេខ772យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំរកា នៅថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកមិនក៏ប្រសើរប៉ុន្មានទេម្លោះហើយរកការបំពេញកិច្ចការងារតូចធំមិនត្រូវបំពេញឬក៏បីមានការប្រុងប្រយ័ត្នប្រយាយបន្តិចក្រៅពីនេះបើលោកអ្នកមានការពឹងពាក់ឲ្យនរណាធ្វើអ្វីមួយក៏បីចេះត្រួតពិនិត្យមនុស្សនោះឲ្យបានមែនតែនចំពោះអ្នកប្រកបមុខរបរជួញដូរទោះជួញទីជិតឆ្ងាយផលចំណូលបានហូរចូលតក់ៗក្រន់បំពេញបំពង់ផងដែររីឯបញ្ហា សម្ព័ន្ធស្នេហាកំឡោះក្រមុំមានភាពផ្អែមល្ហែមនិងស្រស់ស្រាយចំពោះគ្នាប្របីណាស់ចំពោះអស់លោកអ្នកដែលកើតឆ្នាំចោសំណក់នំលៀបនំសំណាងអបរាជិញ្ចឹមមានសំណាងឆ្នះអស់មាសត្រូវប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាំងជាសិទ្ធិគេហបតីជន់ខ្ពស់មកនំលៀបសំណាងគឺមកប្រាំបីព្រឹកដល់មកប្រាំពីយប់ ពណ៌នំលៀបសំណាងគឺពណ៌លឿងនិងពណ៌ទឹកក្រូចលេខនំលៀបសំណាងគឺលេខ43និងលេខ66សូមខមមិនលេខ567យកលៀបសម្បត្តិអ្នកមានជន់ខ្ពស់មានបារមីស័ក្តិសិទ្ធិណាស់សេចេញភ្លាមភ្លាមទំនេរទីឆុតបំផុតនិងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហោហៀចំពោះឆ្នាំច ក្នុងថ្ងៃនេះដំណើរជីវិតរបស់អស់លោកអ្នកល្អប្រសើរដូចនេះផ្ដល់ផលល្អសម្រាប់អស់លោកអ្នកក្នុងការចាត់ចែងកិច្ចការងារចាស់ឬក៏កិច្ចការងារដែលនៅសេសសល់
ចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នោះជាឱកាសល្អក្នុងការផ្លាស់ប្តូរមុខរបរថ្មីឬបើកធ្វើចំនួនតូចធំបំផុតសម្រាប់ការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខក្សេមក្សាន្តដោយសារមួយដងរីឯមនោសញ្ចេតនាកំឡោះក្រមុំមានការយកចិត្តទុកដាក់និងផ្អែមល្ហែមល្អចំពោះគ្នាប្រពៃ សម្រាប់អោឡុងអ្នកដែលកើតឆ្នាំកុលជ្រូកនំលៀបនំជ័យនំសុភមង្គលប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាំងជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនំលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង7យប់ពណ៌នំលៀបសំណាងគឺពណ៌សនិងពណ៌លឿងលេខនំលៀបសំណាងគឺលេខ86និងលេខ62សូមខមមិនលេខ167យកលៀបសម្បត្តិទេវតាទ្រព្យមានបារមីស័ក្តិសិទ្ធិណាស់សេចក្តីព្រៀមព្រៀមទំនាយទាយឆោតបំផុត នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហោហៀរចំពោះឆ្នាំកុលនៅថ្ងៃនេះការប្រកបការងារចូលប្រយ័ត្នប្រយែងការប៉ះទង្គិចពាក្យសម្ដីជាមួយមនុស្សនៅក្បែរខ្លួនសម្រាប់ក្នុងរង្វង់គ្រួសារស្ត្រីចូលចេះអត់ធ្មត់កិច្ចការងារផ្ទះបន្តិច ព្រោះបើពំនោះទេនឹងមានចំនួនវិវាទណាមួយពំខានចំពោះអ្នកប្រកបមុខរបររកស៊ីជួញដូរលោកអ្នកជួបរឿងខ្វាយខ្វល់ច្រើនព្រោះតែការធ្វើចំនួនទីជិតឆ្ងាយមិនសមដោយប្រកបឡើយរីឯការធ្វើដំណើរទីជិតឆ្ងាយចូលប្រយ័ត្នប្រយែងក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយរីឯមនោសញ្ចេតនាប្រស្រីមានការប្រែប្រួលផ្លាស់ប្តូរព្រោះជួនប៉ែមព្រោះជួនអាក្រក់នាំឲ្យខ្វាយខ្វល់ជាញឹកញាប់ បាទចំពោះចោកជាតារាសីប្រចាំឆ្នាំទាំង12ខ្ញុំបាទក៏សូមបញ្ជប់ត្រឹមតែប៉ុណ្ណេះជាចុងក្រោយប្រសិនបើមានពាក្យលើសលួសខ្វះខាតត្រង់ប្រការណាមួយសូមពុកម៉ែបងប្អូនជួយអធិស្ឋានដល់រូបខ្ញុំបាទផងហើយខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា